ចៅវ័យ22ឆ្នាំលួចយករថយន្តធុនធំរបស់ជនរងគ្រោះដែលចតឈប់ដឹកស្រូវត្រូវសមត្ថកិច្ចក្របួយបានលោកវរៈស្នេហ៍អាយឈឿងកំសុងនាយការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលបានដឹកនាំកម្លាំងសមត្ថកិច្ចជំនាញចម្រុះចុះបង្ក្រាបករណីលួចយករថយន្តនិងបាននាំខ្លួនជនសង្ស័យម្នាក់មកកាន់ស្នងការដ្ឋានដើម្បីសាកសួរស្រាវជ្រាវកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021នៅចំណុចភូមិពុកឆ្មា ឃុំលង្វលស្រុកសង្កែខេត្តបាត់ដំបងជនសង្ស័យមានឈ្មោះអឿនសរិទ្ធភេទប្រុសអាយុ22ឆ្នាំមានទីលំនៅភូមិព្រៃដំរីឃុំព្រៃតូចស្រុកសង្កែខេត្តបាត់ដំបងមានប្រើប្រាស់នៅសារធានានផងដែរវត្ថុតាងដែលដកហូតបានពីជនសង្ស័យរួមមានរថយន្តធុនធំមួយគ្រឿងម៉ាក Hyundai ធុនធំពណ៌សលីលឿងស្រីឆ្នាំ2007ពាក់ស្លាកលេខភ្នំពេញ 3/15ជារបស់ជនរងគ្រោះឯជនរងគ្រោះមានឈ្មោះទូចារ៉ាភេទប្រុសអាយុ26ឆ្នាំមានទីលំនៅភូមិពោស្វាយមីងឃុំអំពិលតពកស្រុកអូរាំងអើខេត្តកំពង់ចាមដើមចោមនាំករណីនេះគឺនៅថ្ងៃទី15ខែធ្នូឆ្នាំ2021វិលីមម៉ោង 6:40 ជនសង្ស័យខាងលើបានធ្វើសកម្មភាពឡើងបើករថយន្តខាងលើខណៈជនរងគ្រោះមកឈប់ដឹកស្រូវនៅចំណុចភូមិព្រៃដំរីឃុំព្រៃតូចស្រុកមោងរស្័យខេត្តបាត់ដំបង ក្រោយការហេតុជនរងគ្រោះបានរាយការណ៍មកសមត្ថកិច្ចនគរបាលហើយសមត្ថកិច្ចបានកំណត់មុខសញ្ញានិងឈានដល់ការខាត់ខ្លួនជនសង្ស័យតែម្ដងនៅចំពោះមុខសំណាក់កិច្ចជនសង្ស័យបានសារភាពថាខ្លួនពិតជាបានលួចយករថយន្តខាងលើមែនដោយសារឃើញសាររថយន្តនៅទីនោះស្រាប់ប៉ុន្តែក្រៅពីនោះចម្លើយរបស់ជនសង្ស័យហាក់មិនច្បាស់លាស់សោះអំពីគោលបំណងនៃការធ្វើសកម្មភាពនេះ បច្ចុប្បន្នការិយាល័យជំនាញបានប្រគល់រថយន្តជូនទៅរកជនរងគ្រោះវិញរីឯជនសង្ស័យត្រូវបានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តបាត់ដំបងដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់